បាទសូមស្វាគមន៍មកកាន់ Channel D2K ហើយថ្ងៃនេះយើងបន្ត Planet Go របស់យើងទៀតឥឡូវយកមេធ្វើទៅយើងមានតែតរជីកមេទៀតហើយឥឡូវខ្ញុំសូមបើក Hub មួយសិនបើបាន Goal ទៀតអូអញ្ចឹងយកអត់បានដែរយើងព្រោះយើងពេញហើយអូខេឥឡូវខ្ញុំចង់ revert នេះសិនមុននឹងយើងចេញទៅរកយើងយើងខ្ញុំចង់ update ផ្ទះលៀងមាសដែររែងមាសហ្នឹងដោយសារតែយើង build វាអត់ទាន់បានហើយ game នេះដែរខ្ញុំអាចនឹងធ្វើ part តទៅទៀតដោយសារខ្ញុំគិតថាមើលទៅវាងាយស្រួលក្នុងការលេងអូខេអើបើខ្ញុំលេងលើម៉ាស៊ីនតូចកន្លែងហ្នឹងដូចជាអត់សូវនេះទេអត់សូវពិបាកលេងទេប៉ុន្តែលេងលើម៉ាស៊ីនធំដូចពិបាកដូចជាក្លាច់ក្លាច់អញ្ចឹងយើងយកអត់បានទេមិញតាមពិតគេតម្រូវឲ្យយើងយកអាខ្វាប់មាសពណ៌ក្រហមប៉ុន្តែយើងយកអត់បានទេអញ្ចឹងយកបាត់មួយហើយនេះញ៉ាំដល់មូលហេតុអីទើបយើងសាងសង់របស់អត់កើតទេអញ្ចឹងខ្ញុំមានតែត្រូវការអាប់ដេតកន្លែងនេះហើយអញ្ចឹងយើងខ្វះឈើអូខេអញ្ចឹងយើងទៅរកឈើសិនអូខេឥឡូវចេញដំណើរអូខេយើងចេញដំណើរអូខេយើងជួបស្ថានីយ៍វិទ្យុយើងអាចរករបស់មានអារម្មណ៍ថាតាក់តាក់ខ្ញុំគិតថាប្រហែលជាមកពីអ៊ីនធឺណិតអូខេអាហ្នឹងគឺឈើហើយឈើដែលយើងត្រូវការយកទៅអាប់ដេតទៅមើលខាងក្រោមវិញអូខេតាមពិតទៅបើយើងជីកទៅក៏យើងធ្វើការដែរដោយសារstorage យើង full ឥឡូវយើងចែកជីកទៅ
ខេហើយហ្គេមនេះងាយស្រួលក្នុងការលេងដោយសារតែយើងមានចំនួនយ៉ាងដែរអូខេឥឡូវយើងតែកូនឈើនេះយើងត្រូវយកខ្លួនឯងទៅអូខេយើងបានមាស3ដុំដែរឥឡូវចាំមើលយើងបានឈើយើងអាប់ដេតផ្ទះអស់ចង់ដឹងថាពេលយើងអាប់ដេតហើយយើងអាចអាប់ដេតផ្ទះមេបានទេអូខេតោះខ្ញុំរំថាលេខអូខេអញ្ចឹងយើងកន្លែងហ្នឹងយើងត្រូវការចុចលឿនអូខេអញ្ចឹងយើងបានឈើទៀតហើយโอเคจุ๊บมาทีไรโอเคโอ้เปิ้นมาไรอึ้งจังยังมีขาดยอดบ้านยอดไดนี่เด้โอเคដាក់บ้านទៀតเยี่ยบแล้วยังมาเตียซั่นត្រាក់យើងដាក់មក8ទេប៉ុន្តែមិញឡើងដល់10ហើយអូខេអញ្ចឹងឥឡូវខ្ញុំអាប់ដេតផ្ទះសិននេះអូខេសិបវិនាទីអត់អីទេឥឡូវយើងចេញទៅវិញសិនយើងមកម្ដងទៀតចាំយើងអាប់ដេតមួយទៀតទៅខាងលើសិនមើលសិនអត់មានទេโอเคអញ្ចឹងគេឲ្យយើង upgrade level 2មើលអត់តាន់ទេមិញឥឡូវយើងជីកមាសសិនបុកជួយកាប់ឆាប់ហើយកន្លែងដើមឈើតូចនេះដាក់មនុស្សទៅវាអត់កាប់ទេ
ដោយសារគេកាប់តដើមធំទេអូខេអើវីដេអូតាមពិតខ្ញុំថតឲ្យញាត់ចង់កាត់ទេប៉ុន្តែវាចេះតែមានបញ្ហាអូខេឥឡូវយើងចុះទៅមើលខាងក្រោមសិនโอเคឥឡូវយើងជួបមកកន្លែងទៀតហើយដល់មែនតើបើយើងបានជួបស្ថានីយវិទ្យុច្រើនល្អដោយសារយើងបានរីសោះនេះដោយសារយើងអត់អាចទៅរកកន្លែងណាបានទេក្រៅពីនឹងអូខេដល់យើងចាប់ផ្ដើមโอเคឥឡូវខ្ញុំដារ៉ោនេះតិចសិនឥឡូវញ៉ាត់ជីកទេឥឡូវយើងចូលផ្ទះសិនអូខេខ្ញុំចង់អាប់ដេតផ្ទះហើយអាប់ដេតដើម្បីឲ្យដឹងថាពេលដាប់អាប់ដេតអស់ទៅគឺអាប់ដេតផ្ទះធំបានទេហើយយើងទុករបស់សិនឈើ1ដែក2អូខេតោះអូខេឥឡូវយើង start មួយទៀត
អានេះយើងពីមុនកិច្ចចុះកិច្ចឡើងឥឡូវអត់កិច្ចទេចាំមកវាធ្លាក់មកបុកមកអឺខុសមួយបាត់ហើយមិញយកបានទេខ្សោយមែនទេនេះដូចថាវាដូចយើងតាក់តាក់ដល់អលចឹងយើងខាតបើសិនជាយើងយកបាននេះមែនអញ្ចឹងមានន័យថាពេលដែលយើងអាប់ដេតផ្ទះតូចតូចអស់ទើបវាឲ្យអាប់ដេតផ្ទះធំនេះអញ្ចឹងយល់ហើយនេះឥឡូវយើងអាប់ដេតបានហើយអូខេយើងមានគ្រប់ហើយអូ my god អញ្ចឹងពីមុនយើងអត់ដឹងថាយើងអាប់ដេតផ្ទះហ្នឹងដោយសារយើង level 5ហើយយើងត្រូវអាប់ដេតបានប៉ុន្តែវាអាប់ដេតបានឥឡូវយើងមើលសិនអញ្ចឹងមានន័យថាយើងអាប់ដេតផ្ទះតូចអស់ទៅយើងអាប់ដេតផ្ទះធំបានប៉ុន្តែមិញយើងឡើងមួយ level ហ្នឹងឥឡូវឡើង level 6អូខេអញ្ចឹងវីដេអូហ្នឹងគឺខ្ញុំគិតថាបញ្ចប់តែប៉ុណ្្នឹងទេដោយសារយើងទីមួយខ្ញុំព្យាយាមចង់អាប់ដេតផ្ទះនេះហើយយើងអាប់ដេតបានហើយអញ្ចឹងពេលដែលអាប់ដេតហើយយើងអាចbuild ផ្ទះបានទៀតហើយអញ្ចឹងល្អមែនតើបាទចឹងវីដេអូនេះមានប៉ុណ្្នឹងទេបាទសូមអរគុណចំពោះការតាមដានទស្សនាហើយ like subset comment និង share ផងដែរបាទបាទអរគុណសូមជម្រាបលាហើយយើងជួបគ្នានៅវីដេអូផាតក្រោយទៀត